ខណៈពេលនេះខ្ញុំនឹងបង្ហាញមិត្តអរគ្នាក្នុងការផ្លាស់ប្ដូរខ្មៅ Unicode ទៅជា Lemon អូខេដំបូងអ្នកទាំងអស់គ្នាត្រូវមានកម្មវិធីជាមុនសិនក្នុងការ Convert អញ្ចឹងខ្ញុំប្រើកម្មវិធីមួយពាក់ព័ន្ធនឹងជាមួយនឹង Convert ខ្មៅជនេះខ្មែរ Convert 1.5.1 អ្នកទាំងអស់គ្នាអាច Search នៅក្នុង Google បានហើយស្វែងរកហើយ Download វាបានអូខេអញ្ចឹងខ្ញុំបើកកម្មវិធីនឹងមកនេះជាកម្មវិធីនឹងហើយមួយទៀតពាក់ព័ន្ធនឹងហ្វុនខ្មែរយើងនេះយើងបើកមកគឺជាហ្វុន Unicode ដែលយើងចូលទៅសូនីវីកាគឺអត់ស្គាល់ទេណាអញ្ចឹងត្រូវប្រែវាទៅជាខ្មែរ Unicode អញ្ចឹងដំបូងអ្នកនរនេះត្រូវ copy ទាំងអស់នេះហើយ right click create new ជាមួយនឹង notepad អូខេតែតែនេះណាតបពីតិចហ្នឹងហើយនរនេះផាសវាចូលទៅនេះហើយនេះអាច sell បាន sell អាប៉ុន្តែ sell ឡើង line ហ្នឹងគឺខ្មែរតិចណាគេខ្មែរតិចហើយបន្តមកទៀតអនឡាញប្រើជាមួយនេះកន្លែង encoding នេះជ្រើសរើសពាក្យថា UTF-8 មានថា UTF-8 ហ្នឹងមានថាយើងរក្សាទុកនៅ Unicode បានបាទយើង save ធម្មតាគឺខ្មែរ Unicode នេះគឺទៅជាមួយ line score ទៅជាញ៉ាំសួរលុយឆុងឆុងអស់ហើយណាអញ្ចឹងទៅ line encoding នេះទៅជា UTF-8 អូខេមិនមែន Unicode ទេគឺ UTF-8 យើងអាច save បានចាំយើងបិទទៅហើយបិទទាំងអស់បានបាត់ងប់បានអូខេនេះខ្មៅ Unicode វិញមិញហ្នឹងចាក់ហ្នឹងអញ្ចឹងវានឹងបង្ហាញខ្មៅ Unicode នៅត្រង់នេះដូចគ្នាអត់បាត់ទេដែលសើធម្មតាគឺបាត់តោះមកទៀតអ្នកអស់គ្នាជ្រើសឡើងនេះណាអា Unicode to Lagazi ហ្នឹងអញ្ចឹងសម្លេចវានេះ file name អញ្ចឹងយកស្វែងរកនៅ desktop ដែលខ្មែរតិចនេះតោះមកទៀតធ្វើការបដូរ font ទៅជា font អ្វីដែលនៅត្រង់បដូរទៅជា Lemon អូខេនេះជា Lemon Lemon អីក៏បានដែរអី4ហើយ contact convert វាជាការស្រេចនេះជា font net convert អញ្ចឹងវាទៅជានេះទីសងលើទាំងអស់ដែលចូលជា lemon អញ្ចឹងបើសិនជាយើង copy ចូលទៅក្នុង Sony Vegas ឥឡូវយើងបើក Sony Vegas មកអូខេអញ្ចឹងយើងយកតែនេះណាតែមួយណាក៏បានចំណងអស់ហ្នឹងអស់នេះយកមកគេខ្ញុំប្រើតិចនេះក៏បានតិចនេះក៏បានដែរឥឡូវខ្ញុំប្រើតិចនេះចុះតិចនេះចាស់ស្រួលមើលអសណា copy វាចូលនេះហើយអស់នេះ copy font នេះនេះ font នេះចូលទៅក្នុងហ្នឹងយើងអាចចុចសូវានេះអញ្ចឹងពេលចេញជាសាងលេអញ្ចឹងយើងគ្រាន់តែដូរទៅជា lemon ទៅនេះlemon f4 ok វាទៅជាដកបោចេញមកអូខេទៅជា lemon បាត់ហើយប៉ុន្តែករណីបើសិនជាយើងយក lemon យក unicode នេះមកដាក់ណានេះយើងផាសចូលទៅដូចគ្នាណាយើងផាសពីក្រោមមក enter មកយើងផាសចូលហើយនេះឃើញក្នុងនេះឃើញធម្មតាប៉ុន្តែចូលទៅក្នុង Sony Vega ហើយឃើញជើងដៃអីប្រែប្រួលអស់ហើយអញ្ចឹងធ្វើបានទេណាអូខេនេះជាការ convert ពីខ្មែរ Unicode ទៅជា Lemon នៅក្នុងជាមួយកម្មវិធីខ្មែរ convert អូខេគឺអ្នកនរនេះដែលប្រើ Sony Vega គឺចង់បានអក្សរខ្មែរគឺអាចធ្វើតាមនេះបានអរគុណច្រើនសង្ឃឹមថាអ្នកនរនេះនឹងចូលចិត្តនឹងពេញចិត្តវីដេអូនេះហើយ complete ចុច subscribe អូខេនៅខាងចុងបន្ទុយអ្នកនរនេះអាចស្វែងរកវីដេអូផ្សេងដែលខ្ញុំ recommend ជូនអូខេអរគុណច្រើនកុំភ្លេច subscribe អស់គ្នាណាកុំភ្លេចចុចរឹកបណ្ដឹងផងបាយបាយ